បាទនៅក្នុងឱកាសនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬក៏បាក់ឌុបដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី24និង25ខែសីហាខាងមុខនេះខ្ញុំសូមអំពាវនាវដល់បេក្ខជនទាំងអស់បាទសូមឲ្យខិតខំប្រឹងប្រែងរៀនសូត្រហើយទៅប្រឡងនេះគឺដល់ឈរទៅលើមូលដ្ឋានចំណេះដឹងរបស់ខ្លួនឯងផ្ទាល់បាទពឹងលើចំណេះដឹងរបស់ខ្លួនឯងហើយសូមកុំបើកមើលហើយក៏សូមកុំយកចូលនៅសំណើឯកសារក៏ដូចជាឧបករណ៍អេឡិចត្រូនិកដូចជាទូរស័ព្ទអេចូលបន្ទប់ប្រឡងដោយសារតែក្រសួងនឹងបន្តអនុវត្តនៅកំណែទម្រង់ប្រឡងនេះដោយអនុវត្តយ៉ាងម៉ឺងម៉ាត់នៅបទបញ្ញត្តិនិងកម្រិតវិន័យចំពោះបេក្ខជនគឺមានបទបញ្ញត្តិនិងកម្រិតវិន័យចំនួន5បាទទី1គឺប្រសិនបើបេក្ខជនមានយកសិភៅចូលឬមួយសំណៅឯកសារចូលចម្លងអ្នកដតីឬប្រើប្រាស់ទូរស័ព្ទដៃឬមួយក៏យកឧបករណ៍អេឡិចត្រូនិកផ្សេងទៀតចូលអង្គុយខុសលេខតុកអីជាដើមគឺនឹងឲ្យធ្លាក់តែម្ដងបានពិន្ទុ0ហើយមិនឲ្យប្រឡងទៀតឡើយនេះជាចំណុចទី1ចំណុចទី2ប្រសិនបើធ្វើត្បិតតែមិនឃើញថាបេក្ខជនចម្លងក្តីប៉ុន្តែបន្ទាប់ពីការធ្វើហៅថាកសលវិจัยពិនិត្យមើលសលកិកាអញ្ចឹងបើសិនជាឃើញថាសលកិការបស់បេក្ខជនដែលអង្គុយនៅជិតគ្នាក្តីឬមួយក៏នៅក្នុងបន្ទប់ជាមួយគ្នាមានមូលវិចារដូចគ្នាមានន័យថាបានចម្លងគ្នាឬមួយក៏ខ្លឹមសាររបស់សលកិការបស់បេក្ខជននឹងគឺដូចទាំងស្រុងទៅនឹងឯកសារឬមួយក៏ទៅនឹងហៅថាសំណៅផ្សេងៗដែលបានសរសេរទុកមុនបាទដូចជាឯកសារដែលបានគេបង្ហោះតាមប្រព័ន្ធ Facebook អីជាដើមបាទគឺយើងក៏ឲ្យបន្ទុកសូនឲ្យធ្លាក់ដែរបាទចំណុចទី3គឺប្រសិនបើបេក្ខជននឹងឲ្យសិលកិច្ចការរបស់ខ្លួនទៅអ្នកដតីចំណោចំឡងបោះប្រធានវិញ្ញាសាទៅក្រៅឬមួយក៏ជាធ្វើជាមេខ្លោងប្រមូលលុយបាទដើម្បីយកទៅឲ្យគ្រូនោះគឺនឹងឲ្យធ្លាក់ហើយឲ្យឈប់មិនឲ្យបញ្ឈប់មិនឲ្យប្រឡងមួយឆ្នាំបន្តទៀតបាទបទបញ្ញត្តិទី4គឺប្រសិនបើបេក្ខជនយកអាវុធចិត្តផ្ទុះចូលឬមួយក៏ឲ្យអ្នកអតីតចម្លងចំនួនប្រឡងចំនួនខ្លួនឬមួយក៏ធ្វើឲ្យខូចខាតនៅឧបករណ៍សម្ភារៈនៅក្នុងបន្ទប់ប្រឡងហ្នឹងគឺឲ្យធ្លាក់ហើយមិនឲ្យប្រឡងបាទ2ឆ្នាំបន្តគ្នាមានន័យថាបើឲ្យអ្នកដតីប្រឡងជំនួសគឺឲ្យធ្លាក់ហើយមិនឲ្យប្រឡង2ឆ្នាំបន្តគ្នាហើយចំណុចទី5បើសិនជាបេក្ខជនធ្វើឲ្យខូចសម្ដាប់ធ្នាប់របៀបរៀបរយបាទឬមួយក៏បង្កើតជាក្លឹបសម្រាប់រៀបចំនៅចម្លើយហ្នឹងគឺបេក្ខជននោះគឺនឹងហៅថាឲ្យធ្លាក់ហើយបាទហើយនឹងក៏ត្រូវប្រឈមមុខជាមួយនឹងការអនុវត្តច្បាប់មានន័យថាប្រគល់ក្រសួងនឹងប្រគល់បេក្ខជនទៅឲ្យអាជ្ញាធរមានសមត្ថកិច្ចនៅពេលដែលបេក្ខជនធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសរបស់អនុរិយឬមួយក៏ធ្វើឲ្យមានហៅថារបួសស្នាមជាដើមបាទនេះគឺជាបទបញ្ញត្តិសម្រាប់បេក្ខជនចំពោះសម្រាប់បុគ្គលិកអប់រំក៏ខ្ញុំសូមអំពាវនាវឲ្យបុគ្គលិកអប់រំរបស់យើងចូលរួមចំណែកនៅក្នុងការអនុវត្តនៅការធ្វើកំណែទម្រង់នេះបាទពោះជាកំណែទម្រង់នេះគឺមានគោលដៅសំខាន់គឺលើកស្ទួយកិត្តិយសរបស់
គ្រូបង្រៀនក៏ដូចជាធ្វើឲ្យសិស្សនឹងខំប្រឹងប្រែងបាទរៀនសូត្របាទអញ្ចឹងគឺយើងមានអនុវត្តបទបញ្ញត្តិ2សម្រាប់បុគ្គលសិក្សាគឺបទបញ្ញត្តិខាងផ្នែកវិន័យកម្រិតទី1គឺប្រសិនបើគ្រូអនុរៈនឹងគឺអនុញ្ញាតឲ្យសិស្សចម្លងគ្នាអនុញ្ញាតឲ្យបេក្ខជនបាទប្រើប្រាស់ទូរស័ព្ទដៃឬមួយឧបករណ៍អេឡិចត្រូនិកបាទអនុញ្ញាតឲ្យបេក្ខជននឹងនិយាយឆ្លើយឆ្លងគ្នានោះយើងអនុវត្តនៅបទបញ្ញត្តិខាងវិន័យកម្រិតទី1មានន័យថាស្ដីបន្ទោសទី1ស្ដីបន្ទោសទី2ស្ដីបន្ទោសហើយចោះទៅសរសេរនៅក្នុងសាលាកបាត់ផ្ទាល់ខ្លួនរបស់បុគ្គលិកអប់រំឬមួយក៏អាចហៅថាផ្ទេរភារកិច្ចដោយបង្ខំឲ្យជាដើមចំពោះហៅថាសកម្មភាពទី2ឧទាហរណ៍ប្រសិនបើបុគ្គលិកអប់រំគាត់ជួយធ្វើការងារឲ្យសិស្សគាត់ជួយផ្ដល់ចម្លើយឲ្យសិស្សបាទក៏ដូចជាបើសិនជាគាត់ហៅថាទទួលលុយពិសេសដើម្បីជាធ្នូជាមួយនឹងការឲ្យចម្លងឲ្យជាដើមនោះបុគ្គលិកអប់រំយើងក៏ត្រូវប្រឈមមុខនឹងការអនុវត្តនៅហៅថាទូទាត់ខាងផ្នែកវិន័យកម្រិតទី2មានន័យថាការស្ដីបន្ទោសហើយឈានទៅដល់ការលុបឈ្មោះចេញពីតារាងដើម្បីដំឡើងឋានន្តរស័ក្តិឬមួយដំឡើងឋានៈហើយអាចឈានទៅដល់ការមិនឈប់ឲ្យធ្វើការងារមានន័យថាការឲ្យចូលនិវត្តមុនអាយុជាដើមបាទអញ្ចឹងក្រសួងនឹងអនុវត្តយ៉ាងម៉ឺងម៉ាត់នៅហៅថាបទបញ្ញត្តិផ្សេងផ្សេងពាក់ព័ន្ធនឹងការប្រឡងហើយជាពិសេសយើងមិនទាន់គិតពីបាទបទបញ្ញត្តិផ្សេងផ្សេងទៀតដែលដូចជាច្បាប់និងបទបញ្ញត្តិផ្សេងផ្សេងទៀតដែលពាក់ព័ន្ធទៅនឹងការប្រព្រឹត្តអំពើពុករលួយជាដើមបាទដូចក្នុងនេះគឺថាខ្ញុំសូមស្នើសុំឲ្យបេក្ខជនសូមកុំយកនៅទូរស័ព្ទដៃឬមួយឧបករណ៍អេឡិចត្រូនិកចូលបន្ទប់ប្រឡងបាទគឺនៅពេលយកចូលគឺពេលនោះគឺនឹងមានសន្តិសុខក្តីក៏ដូចជាប្រធានមណ្ឌលនឹងឆែកឆេរបាទបើឃើញគឺអនុញ្ញាតឲ្យយកចេញមុនពេលចាប់ផ្ដើមសំណេរអនុរៈនឹងប្រាប់ឲ្យបេក្ខជននឹងប្រគល់នៅឧបករណ៍អេឡិចត្រូនិកក៏ដូចជាទូរស័ព្ទដៃនឹងដោយស្ម័គ្រចិត្តបាទបើឃើញយើងអនុញ្ញាតឲ្យយកឲ្យយកចេញហើយដោយមិនប្រកាន់ទុកពីក៏ប៉ុន្តែនៅក្នុងរមណីយកម្មសំណេរពេលកំពុងសរសេរបើសិនជារកឃើញថាបេក្ខជនបានយកចូលជាប់នៅខ្លួននៅទូរស័ព្ទដៃឬមួយឧបករណ៍អេឡិចត្រូនិកនោះនឹងឲ្យធ្លាក់ជាស្វ័យប្រវត្តិបាទហើយបាទនេះគឺជាហៅថាបទបញ្ញត្តិដែលយើងនឹងអនុវត្តចំពោះបុគ្គលិកអប់រំវិញគឺថាមានតែមនុស្ស4នាក់គត់ដែលអាចប្រើប្រាស់ទូរស័ព្ទដៃបាននៅក្នុងមណ្ឌលប្រឡងបាទទី1គឺគណៈមេប្រយោគទូទាំងប្រទេសទី2គឺប្រធានមណ្ឌលទី3គឺអភិមាត្រទូទាំងប្រទេសហើយទី4គឺប្រធានសន្តិសុខប្រចាំមណ្ឌលបាទក្រៅពីនេះអនុរៈក្តីនិងអ្នកផ្សេងទៀតគឺតាមមិនអនុញ្ញាតឲ្យប្រើប្រាស់ទូរស័ព្ទដៃឬមួយក៏ឧបករណ៍អេឡិចត្រូនិកនៅក្នុងមណ្ឌលប្រឡងឡើយបាទសូមអរគុណហើយសង្ឃឹមថា
សិស្សសាស្ត្រានុសិស្សក៏ដូចជាបេក្ខជនយើងនឹងខិតខំប្រឹងប្រែងរៀនសូត្រដើម្បីធ្វើយ៉ាងម៉េចឲ្យប្រឡងនេះបាទប្រព្រឹត្តទៅដល់ឈើទៅមូលដ្ឋាននៃគោលការណ៍ចំនួន4បាទគោលការណ៍ច្បាប់គោលការណ៍តម្លាភាពគោលការណ៍យុត្តិធម៌និងលទ្ធផលដែលទទួលយកបានបាទសូមអរគុណ។